មកថ្ងៃនេះគឺរៀងផ្លែងទៅចាបងប្អូនបាទថ្ងៃនេះគឺមេស្រីគឺគាត់ចាប់យកមកលាបជាមួយនឹងអាម៉ាស់បកមុខណាបាទម៉ាស់របស់គាត់ហ្នឹងគឺបកមុនបកអីយ៉ាងទៅគឺគាត់ឃើញថាអូឥឡូវសាក់លបងម៉ាស់មួយមើលសាក់បកមុនមើលម៉ែមានណាយកម៉ាស់មកបិទដូចទัวកៅយ៉ាងបងប្អូនអើយខ្មៅខ្មៅស្អិតស្អិតស្អិតយកមកបិទនៅលើមុខណាបាទហើយចំណែកកូនស្រីរបស់ខ្ញុំហ្នឹងគឺឃើញយ៉ាងហ្នឹងគឺឆ្លេឆ្លាឆ្លេឆ្លាតូចផងអីផងបាទឥឡូវគឺគាត់ចាប់ដើមធ្វើការបិទមុខរបស់ខ្ញុំហើយបងប្អូនអើយដូចស្អីទេមិនដឹងយកជួយកកាមកលាបមុខចាំបងប្អូនបាទតែមានអីលាបតែតិចៗដែរតើម៉ាស់បិទមុនបងប្អូនណាមិនមែនបិទទេបកមុនបងប្អូនបាទមុនខ្សាច់មុនអីទូចទូចអញ្ចឹងគឺសាក់លបងបិទសាក់មើលមើលអាចបកបានបងប្អូនណាបាទឥឡូវគឺគាត់ថាឥឡូវសាក់មើលមើលបកធ្វើជាញាត់បាទបកហ្នឹងប្រយ័ត្នបិទហ្នឹងប្រយ័ត្នជាប់ទៅជាមួយនឹងពុកមាត់បកមកឈឺបងប្អូនណាបាទឥឡូវគឺគាត់ចាប់ដើមធ្វើការបិទទៅលើមុខរបស់ខ្ញុំបាទហើយដល់ទៅពេលអាបិទទៅអញ្ចឹងទៅមានណាមើលទៅដូចទួកប្លាយមិញហ្នឹងបាទមុខខ្មៅមកកណាត់អីមកកណាត់អញ្ចឹងបងប្អូននេះបាទនិយាយទៅគឺគេចាប់លាបមុខយកហ្មងបាទគឺលាបប៉ាតយកប៉ាតយកអញ្ចឹងហ្នឹងឡើយមកលាបទៅតាមទម្រង់មុខរបស់យើងហ្នឹងទៅទៅលើផែនពណ៌ទៅលើខ្ទង់ចំោះទៅលើអីកន្លែងណាដែលគិតថាវាមានអាមុនខ្សាច់ទូចទូចហ្នឹងអាចបកបានអញ្ចឹងគឺលាបទៅបងប្អូនបាទហើយគាត់ហ្នឹងមិនធម្មតាទេលាបក្រាស់ទៀតបងប្អូនអើយមូលឡើងខ្មៅប៉ែតែម្ដងនេះណាបាទអញ្ចឹងដល់ការលាបក្រាស់ពេកទៅវាអត់ទៅវាអត់ឆាប់ស្ងួតទេបងប្អូនបាទអត់ឆាប់ស្ងួតមិននិយាយរួមមុខរបស់ខ្ញុំដោះតាសាប៊ូទេខ្ញុំមិនដែលលាបមិនសៅលាបអីហើយក៏មិនដែលមកធ្វើការបកមុនបកអីដែរបងប្អូនបាទនិយាយរួមមុខធម្មជាតិបងប្អូនមុខធម្មជាតិណាបាទតែប្រាប់ថ្ងៃនេះហ្នឹងគឺមេស្រីរបស់យើងហ្នឹងក៏គាត់ថាមើលលើកសាក់លបងមួយមើលក៏គាត់ចាប់យកមកលាបជាមួយនឹងអាម៉ាស់បិទមុខរបស់គាត់នោះបាទគាត់ទិញពីផ្សារមកគាត់យកបិទមុខរបស់គាត់ចឹងណាគាត់ថាលើកសាក់បងមើលបកចាញ់ដែរអត់ឃើញមុនខ្សាច់មុនអីទូទូចឹងណាបាទតាមពិតទៅមនុស្សប្រុសរបស់យើងគឺមិនសូវខ្វាយខ្វល់ទេរឿងជាមួយនឹងអាតតងទៅជាមួយនឹងអារូបសម្រស់រូបអីហ្នឹងបាទថ្ងៃហ្នឹងគិតខំប្រឹងប្រែងធ្វើការងារបាទបលឹមចេញបលុបចូលបលឹមចេញបលុបចូលអញ្ចឹងទៅណាបងប្អូនបាទអញ្ចឹងទៅគឺវាមិនសូវបានខ្វាយខ្វល់អំពីរឿងសម្រស់នោះទេហើយណាមួយដោយសារតែយើងនឹងមានប្រពន្ធមានកូនមានអីហើយយើងទៅអញ្ចឹងទៅគឺមិនដូចយើងនៅកន្លោះទេបាទនៅកន្លោះចេះខំប្រឹងប្រែងធ្វើខ្លួនធ្វើអីយ៉ាងទៅថែមុខថែមាត់ឲ្យស្អាតបាទទេបាទឥឡូវយើងឃើញថាលាបបានទុកឡើងមកយូរដែរបងប្អូនមកចូលក្នុង1ម៉ោងចង់1ម៉ោង2ម៉ោងនេះបងប្អូនណាបាទហើយឥឡូវនេះគឺគាត់ចាប់ដើមធ្វើការបកបងប្អូននេះបកចេញមកទាំងនេះបងប្អូនអូអូយអាកូនរបស់ខ្ញុំនោះគឺទាញយកតែម្ដងនឹងស្អីស្អីទេដូចកស៊ូយើងទាញមកយឺតយូរណាបងប្អូនណាបាទឥឡូវនេះយោយនោះមកទាញយ៉ាងនេះណាបាទបាទឥឡូវយើងចាប់ដើមធ្វើការបកដល់ពេលយើងបកមកនោះគឺវាប៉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 ដាច់ទាំងរោមមុខដាច់ទាំងអីនឹងមកអស់ហើយបងប្អូនអើយហើយវាបកមកវាដោយទៅជាមួយនឹងអាគ្រាប់មុនទូចទូចនៅខាងជាប់នៅនឹងអានេះខាងខ្មៅនោះនេះបាទបកមកហើយបងប្អូនណាបាទអត់ដែលចេះបិទម៉ាស់បិទអីដល់ដល់ពេលបិទម្ដងទៅមានអារម្មណ៍ថាផ្លាច់តែបងប្អូនបាទនេះបាទឥឡូវគឺគាត់កំពុងធ្វើការព្យាយាមបកបិទហើយចំណុចកូននោះកំពុងព្យាយាមលោតឲ្យពេញទៅនឹងគឺសវាយិតវាណាបាទហើយយើងឃើញថាម៉ាស់ហ្នឹងគឺវាមិនទាន់ថាស្ងួតល្អ 100% ទេតែយើងបកទៅវាយូរដែរហើយបាទបងប្អូនបាទនេះបងប្អូននេះបកចាប់ដើមបកខ្វាច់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 មកហើយលុបមុខចេញទៅស្លាស់មុខដែរតាបងប្អូនមានអីអែមដែរហ្នឹង